គន្លឹះគ្រប់គ្រងពេលវេលាឲ្យមានប្រសិទ្ធភាពសួស្តីអ្នកទាំងអស់គ្នាសូមស្រមៃមើលរឿងមួយបន្តិចលោកសវណ្ណគឺជាបុគ្គលិកម្នាក់ដែលរវល់ណាស់រាល់ព្រឹកគាត់មកដល់ការិយាល័យហើយភ្លាមៗនោះអ៊ីមែលរូបសពជាច្រើនបានលេចឡើងលើអេក្រង់សារ Telegram ក៏បន្តគ្នាមិនចេះឈប់អ្នកគ្រប់គ្រងហៅចូលប្រជុំភ្លាមៗគាត់ធ្វើការពេញមួយថ្ងៃដោយមិនបានសម្រាកសោះប៉ុន្តែដល់ពេលល្ងាចគាត់មើលទៅបញ្ជីកិច្ចការវិញឃើញថាកិច្ចការសំខាន់ៗនៅមិនទាន់ចប់ខណៈពេលដែលពេលវេលាដែលថាមពលកាយនិងចិត្តរបស់គាត់អស់ទាំងស្រុងតើសាច់រឿងនេះស្គាល់ដែរឬទេប្រហែលជាយើងម្នាក់ៗជួបប្រទះស្ថានភាពបែបនេះស្រដៀងគ្នានេះណាស់បញ្ហាមិនមែនស្ថិតនៅត្រង់ថាយើងខ្ជិលច្រអូសនោះទេប៉ុន្តែស្ថិតនៅត្រង់ថាតើយើងមានប្រព័ន្ធគ្រប់គ្រងពេលវេលាដែលមានប្រសិទ្ធភាពហើយឬនៅថ្ងៃនេះនឹងចែករំលែកមួយនៅគន្លឹះជាស្ដែង10យ៉ាងដែលអាចអនុវត្តបានភ្លាមៗចាប់ពីថ្ងៃនេះតទៅរឿងទាំងនេះមិនមែនជាទ្រឹស្ដីស្មុគស្មាញនោះទេឬត្រូវការឧបករណ៍ថ្លៃៗនោះទេគឺជាវិធីសាស្ត្រសាមញ្ញដែលមនុស្សជោគជ័យជាច្រើននៅលើពិភពលោកបានប្រើប្រាស់វាជារៀងរាល់ថ្ងៃដើម្បីទទួលបានលទ្ធផលច្រើនជាងមុនដោយប្រើពេលវេលាតិចជាងមុនហើយចាប់ផ្ដើមទាំងអស់គ្នាហេតុអ្វីបានជាការគ្រប់គ្រងពេលវេលាសំខាន់មុននឹងចូលទៅដល់គន្លឹះនីមួយៗសូមយើងយល់ឲ្យច្បាស់សិនថាហេតុអ្វីបានជារឿងនេះសំខាន់ពេលវេលាគឺជាធនធានមួយដែលយើងគ្មានលទ្ធភាពបង្កើតវាបានទេលុយអាចរកបន្ថែមបានចំណេះដឹងអាចរៀនបន្ថែមបានប៉ុន្តែពេលវេលាដែលកន្លងផុតទៅគឺគ្មានថ្ងៃវិលត្រឡប់មកវិញបានឡើយនៅពេលនេះយើងចេះគ្រប់គ្រងពេលវេលាបានល្អយើងមិនត្រឹមតែធ្វើការបានច្រើនជាងមុនទេប៉ុន្តែយើងថែមទាំងមានពេលវេលាសម្រាប់គ្រួសារមិត្តភក្តិសុខភាពចំណង់ចំណូលចិត្តផ្ទាល់ខ្លួនផងដែរនេះហើយជាមូលហេតុដែលការគ្រប់គ្រងពេលវេលាមិនមែនគ្រប់គ្រាន់ជាជំនាញការងារនោះទេវាជាជំនាញជីវិតគន្លឹះទី1ការកំណត់អាទិភាពគន្លឹះដំបូងសំខាន់បំផុតគឺការកំណត់អាទិភាពបញ្ហាធំបំផុតដែលមនុស្សភាគច្រើនជួបប្រទះមិនមែនស្ថិតនៅត្រង់ថាមានពេលវេលាតិចពេកនោះទេប៉ុន្តែស្ថិតនៅត្រង់ថាគេចំណាយពេលវេលាទៅលើកិច្ចការមិនសំខាន់ច្រើនពេកមានឧបករណ៍មួយដ៏មានប្រយោជន៍ដែលគេហៅថា Eisenhower Matrix ដែលបង្កើតឡើងដោយអតីតប្រធានាធិបតីសហរដ្ឋអាមេរិកគោលការណ៍នេះបានបែងចែកទាំងអស់ជា4ក្រុមធំៗដោយផ្អែកទៅលើកម្រិតបន្ទាន់និងកម្រិតសំខាន់កម្រិតទី1បន្ទាន់និងសំខាន់ឧបករណ៍ដូចជាការកំណត់ពេលវេលាការកំណត់ការងារធ្វើថ្ងៃស្អែកឬបញ្ហាបន្ទាន់ពីអតិថិជនកិច្ចការទាំងនេះត្រូវធ្វើភ្លាមៗក្រុមទី2សំខាន់ប៉ុន្តែមិនបន្ទាន់ដូចជាការរៀបរាប់ផែនការខាងលើដែលមានរយៈពេលវែងការសិក្សាបន្ថែមការកសាងទំនាក់ទំនងកិច្ចការទាំងនេះគួរតែគ្រោងធ្វើពេលឲ្យបានទៀងទាត់ក្រុមទី3បន្ទាន់ប៉ុន្តែមិនសំខាន់ដូចជាការហៅទូរស័ព្ទមួយចំនួនឬប្រជុំមិនចាំបាច់មានវត្តមានផ្ទាល់ខ្លួនកិច្ចការទាំងនេះអាចប្រគល់ឲ្យអ្នកដទៃធ្វើបានក្រុមទី4មិនបន្ទាន់និងមិនសំខាន់ដោយការមើល social media យូរពេកកិច្ចការទាំងនេះគួរតែលុបចោលឬកាត់បន្ថយអនុវត្តជាក់ស្ដែងរាល់ព្រឹកមុននឹងចាប់ផ្ដើមធ្វើការសូមចំណាយពេលវេលា4ទៅ5នាទីសរសេររាល់កិច្ចការដែលត្រូវធ្វើនៅថ្ងៃនេះរួចដាក់វានៅក្នុងក្រុមទី4អ្នកនឹងភ្ញាក់ផ្អើលថាកិច្ចការជាច្រើនដែលធ្លាប់គិតថាបន្ទាន់តាមពិតគឺមិនសំខាន់ឡើយលើកទី2គ្រោងផែនការជាមុនគន្លឹះទី2គឺជាការគ្រោងផែនការជាមុនកំហុសដ៏ធំមួយដែលមនុស្សជាច្រើនធ្វើគឺរងចាំពេលព្រឹកឡើងទៅចាប់ផ្ដើមគិតថាថ្ងៃនេះត្រូវធ្វើអ្វីថ្ងៃនេះធ្វើឲ្យខួរក្បាលចំណាយថាមពលច្រើននៅក្នុងការសម្រេចចិត្តដែលជាធនធានមានកម្រិតហៅថា decision fatigue ដំណោះស្រាយសាមញ្ញគឺចំណាយពេលប្រហែលជា10នាទីនៅចុងថ្ងៃមុននឹងឈប់ធ្វើការដើម្បីរស់រានការងារសម្រាប់ថ្ងៃស្អែកវិធីនេះមានប្រយោជន៍ជាចម្បងពីរយ៉ាងទី1ខួរក្បាលរបស់អ្នកនឹងបន្តដំណើរការគិតដោះស្រាយបញ្ហាដោយស្វ័យប្រវត្តិទោះជាអ្នកមានពេលកំពុងតែគេងក៏ដោយដែលអ្នកចិត្តវិទ្យាហៅថា Zeitgeist Effect ទី2ព្រឹកឡើងអ្នកអាចចាប់ផ្ដើមធ្វើការភ្លាមៗដោយមិនចាំបាច់ចំណាយពេលគិតគូរច្រើនពេកនោះឡើយលើសពីនេះទៅទៀតសូមព្យាយាមធ្វើផែនការសម្រាប់សប្តាហ៍នេះផងដែរជារៀងរាល់ថ្ងៃអាទិត្យឬចុងសប្តាហ៍សូមមើលឡើងវិញ។ នៅគោលដៅធំធំដែលបែងចែកវាទៅតាមថ្ងៃនីមួយៗថ្ងៃនេះជួយឲ្យអ្នកមិនធ្លាក់ខ្លួននៅក្នុងស្ថានភាពធ្វើតាមអារម្មណ៍ដែលធ្វើឲ្យបាត់បង់ទិសដៅជាចម្បងគន្លឹះទី3បច្ចេកទេសគន្លឹះទី3បច្ចេកទេសមួយដ៏ល្បីល្បាញដែលគេហៅថា Pomodoro ដែលបង្កើតឡើងដោយលោក Francisco នៅក្នុងឆ្នាំ1980ឈ្មោះ Pomodoro មកពីភាសាអ៊ីតាលីដែលមានន័យថាប៉េងប៉ោងពីព្រោះលោកប្រើនាឡិកាកំណត់ម៉ោងរាងប៉េងប៉ោងនៅក្នុងការអនុវត្តលើកដំបូងរបៀបប្រើប្រាស់មានដូចតទៅជ្រើសរើសកិច្ចការមួយដែលអ្នកចង់ផ្ដោតកំណត់25នាទីហើយធ្វើការជាប់គ្នាដោយមិនរំខានដល់ម៉ោងសូមមេត្តាឈប់ភ្លាមហើយសម្រាក5នាទីធ្វើវគ្គនេះម្ដងទៀត2ទៅ4ដងក្រោយពី4វគ្គសូមសម្រាកយូរជាងប្រហែលជា15ទៅ30នាទីហេតុអ្វីបានជាគេប្រើវិធីនេះមានប្រសិទ្ធភាពដោយសារតែខួរក្បាលមនុស្សពិបាកផ្ដោតអារម្មណ៍ទៅលើអ្វីដែលយូរជាប់គ្នាជាការបែងចែកការងារជំរិតជំរិតតូចតូចជួយកាត់បន្ថយអារម្មណ៍ធុញទ្រាន់ទៅនឹងការបង្កើតកម្រិតផ្ដោតអារម្មណ៍លើលោកនេះការដឹងថាមានពេលសម្រាកមកដល់ក្នុងរយៈពេលឆាប់ឆាប់ជួយឲ្យខួរក្បាលការលើកទឹកចិត្តបន្ថែមដើម្បីការងារឲ្យទាន់ពេលវេលាសម្រាប់អ្នកចាប់ដើមថ្មីសូមសាកល្បងអនុវត្តវិធីនេះជាមួយនឹងកិច្ចការសាមញ្ញសាមញ្ញសិនមុននឹងអនុវត្តយកកិច្ចការស្មុគស្មាញបន្តិចម្ដងបន្តិចម្ដងអ្នកនឹងចាប់ផ្ដើមស្គាល់ពីចង្វាក់ការងាររបស់ខ្លួនឯងហើយអាចកែលម្អតាមរយៈការធ្វើការនិងសម្រាកបានតាមតម្រូវការរបស់ខ្លួនគន្លឹះទី4ធ្វើកិច្ចការតែមួយក្នុងពេលតែមួយគន្លឹះទី4គឺជាការជៀសវាងធ្វើកិច្ចការច្រើនក្នុងពេលតែមួយឬដែលគេស្គាល់ថា multitasking មនុស្សជាច្រើនគិតថាការធ្វើកិច្ចការច្រើនក្នុងពេលតែមួយជួយសន្សំសំចៃពេលវេលាប៉ុន្តែការសិក្សាផ្នែកចិត្តវិទ្យាបានបង្ហាញផ្ទុយពីនេះទាំងស្រុងខួរក្បាលមនុស្សពិតជាមិនអាចធ្វើការស្មុគស្មាញពីរក្នុងពេលតែមួយបានទេវាពិតប្រាកដណាស់វាគ្រាន់តែប្ដូរយ៉ាងលឿនរវាងកិច្ចការទី1ប៉ុណ្ណោះដំណើរការនេះហៅថា switching ហើយរាល់ពេលដែលមានការផ្លាស់ប្ដូរកិច្ចការខួរក្បាលត្រូវពេលខ្លះដើម្បីចាប់ផ្ដើមឡើងវិញដែលបង្កើនហានិភ័យនិងកំហុសនិងបាត់បង់ពេលវេលាដោយមិនដឹងខ្លួនការសិក្សាមួយបានបង្ហាញថាការធ្វើកិច្ចការច្រើនក្នុងពេលតែមួយអាចធ្វើឲ្យប្រសិទ្ធភាពការងារធ្លាក់ចុះរហូតដល់40%ដូច្នេះដំបូងរបស់ខ្ញុំគឺសូមផ្ដោតលើកិច្ចការតែមួយរហូតដល់ចប់ឬដល់ចំណុចមួយសមស្របទៅនឹងការផ្លាស់ប្ដូរកិច្ចការមួយផ្សេងទៀតបើអាចធ្វើបានសូមបិទផ្ទាំង tab ឬកម្មវិធីផ្សេងទៀតដែលមិនទាក់ទងទៅនឹងកិច្ចការដែលកំពុងធ្វើគន្លឹះទី5កំណត់ពេលវេលាច្បាស់លាស់គន្លឹះទី5គឺជាការកំណត់ deadline ឲ្យច្បាស់លាស់សម្រាប់កិច្ចការនីមួយៗទោះបីជាមិនមានកំណត់ពេលជាផ្លូវការពីអ្នកគ្រប់គ្រងឬអតិថិជនក៏ដោយនេះទាក់ទងទៅនឹងគោលការណ៍ដ៏ល្បីមួយដែលហៅថា Parkinson Law ដែលបានបែងចែកថាការងារនឹងពង្រីករយៈពេលរបស់វាដើម្បីបំពេញពេលវេលាដែលមានទាំងអស់និយាយឲ្យសាមញ្ញបើអ្នកកំណត់ deadline ឲ្យច្បាស់លាស់កិច្ចការដែលអ្នកបានធ្វើចប់ក្នុងរយៈពេល1ម៉ោងអាចនឹងចំណាយពេលទៅដល់3ម៉ោងដោយសារតែខួរក្បាលមិនមានសម្ពាធគ្រប់គ្រាន់ដើម្បីបញ្ចប់ការងារឲ្យលឿនជំនួសឲ្យនិយាយថាខ្ញុំសរសេររបាយការណ៍នេះថ្ងៃណាមួយសូមប្ដេជ្ញាថាខ្ញុំនឹងសរសេររបាយការណ៍នេះឲ្យចប់ត្រឹមម៉ោង4រសៀលថ្ងៃនេះអ្នកអាចប្រើនាឡិកាឬកម្មវិធីរំលឹកដើម្បីជួយឲ្យខ្លួនអ្នកប្ដេជ្ញាចិត្តតាមការកំណត់ដែលបានកំណត់ទុក deadline ជាក់លាក់ជួយបង្កើតការផ្ដោតអារម្មណ៍និងកាត់បន្ថយទម្លាប់ពន្យាពេលជាច្រើនគន្លឹះទី6ដកចេញការរំខានគន្លឹះទី6គឺជាការគ្រប់គ្រងការរំខានការជូនដំណឹងទូរស័ព្ទសារ Telegram Facebook Messenger ឬ Email គឺជាសត្រូវចម្បងបំផុតនៃការផ្ដោតអារម្មណ៍ក្នុងយុគសម័យបច្ចុប្បន្នការសិក្សាបានបង្ហាញថាបន្ទាប់ពីត្រូវបានរំខានម្ដងខួរក្បាលត្រូវការពេលវេលាជាមធ្យមរហូតដល់23នាទីដើម្បីវិលត្រឡប់ទៅការផ្ដោតលើកិច្ចការដដែលឡើងវិញដើម្បីកាត់បន្ថយការរំខានសូមអនុវត្តគន្លឹះខាងក្រោម។ បិទការរំខានកម្មវិធីមិនចាំបាច់នៅក្នុងអំឡុងពេលធ្វើការងារសំខាន់ដាក់ទូរស័ព្ទឲ្យឆ្ងាយពីខ្លួនឬបិទ mode ការកំណត់ពេលជាក់លាក់សម្រាប់ពិនិត្យអ៊ីមែលសារឧទាហរណ៍ពីរដងក្នុងមួយថ្ងៃជំនួសឲ្យពិនិត្យគ្រប់ពេលប្រាប់សហការីជុំវិញខ្លួនថាអ្នកកំពុងតែត្រូវការពេលវេលាដើម្បីផ្ដោតអារម្មណ៍ដើម្បីជៀសវាងការរំខានដោយចេតនាប្រើកម្មវិធីរារាំង website ដែលធ្វើឲ្យខ្ជះខ្ជាយពេលវេលាក្នុងអំឡុងពេលធ្វើការកាត់បន្ថយការរំខានមិនមែនមានន័យថាត្រូវតែផ្ដោតឬផ្ដាច់ខ្លួនពីពិភពខាងក្រៅទាំងស្រុងនោះទេគ្រាន់តែជាការបង្កើនបរិយាកាសដែលអនុវត្តឲ្យខួរក្បាលធ្វើការជាមួយនឹងកិច្ចការសំខាន់ៗដោយគ្មានការរំខានច្រើនតែប៉ុណ្ណោះលើកទី7គឺជាការប្រគល់ភារកិច្ចមនុស្សជាច្រើននៅលើពិភពលោកមិនមែនធ្វើអ្វីៗគ្រប់យ៉ាងដោយខ្លួនឯងនោះទេពួកគេចេះកំណត់ពេលវេលានិងកិច្ចការណាដែលចាំបាច់ត្រូវធ្វើដោយខ្លួនឯងនិងកិច្ចការណាដែលមិនចាំបាច់ប្រគល់ឲ្យអ្នកដទៃធ្វើបានសូមសាកល្បងសួរខ្លួនឯងចំពោះកិច្ចការនីមួយៗថាតើកិច្ចការនេះចាំបាច់ត្រូវធ្វើដោយខ្លួនឯងផ្ទាល់ដែរឬទេតើមានអ្នកផ្សេងអាចធ្វើកិច្ចការនេះបានស្មើគ្នាឬស្ទើរគ្នាដែរឬទេចម្លើយថាអត់បានឬអត់ចាំបាច់សូមពិចារណាប្រគល់ភារកិច្ចនេះឲ្យទៅសហការីសមាជិកគ្រួសារឬសេវាកម្មខាងក្រៅការប្រគល់ភារកិច្ចមិនមែនជាសញ្ញានៃភាពទន់ខ្សោយនោះទេផ្ទុយទៅវិញវាជាសញ្ញានៃភាពវៃឆ្លាតនៅក្នុងការគ្រប់គ្រងដោយប្រគល់ភារកិច្ចតូចតាចឲ្យអ្នកដទៃអ្នកនឹងមានពេលវេលាមានថាមពលបន្ថែមសម្រាប់ផ្ដោតអារម្មណ៍ទៅលើកិច្ចការធំៗគន្លឹះទី8ថែរក្សាសុខភាពផ្លូវកាយនិងចិត្តគន្លឹះទី8ជាចំណុចដែលមនុស្សភ្លេចញឹកបំផុតនោះគឺការថែរក្សាសុខភាពការគ្រប់គ្រងពេលវេលាមិនមែនគ្រាន់តែជាបញ្ជីកិច្ចការឬតារាងកាយវិភាគនោះទេវាទាក់ទងទៅនឹងភាពស្និទ្ធស្នាលនិងកម្រិតថាមពលនិងសមត្ថភាពផ្ដោតអារម្មណ៍របស់ខួរក្បាលរបស់អ្នកផងដែរសូមអនុវត្តគន្លឹះសំខាន់ខាងក្រោមឲ្យបានទៀងទាត់គេងឲ្យបានគ្រប់គ្រាន់ប្រហែល7ទៅ8ម៉ោងក្នុងមួយយប់ពីព្រោះការគេងមិនគ្រប់គ្រាន់វានឹងកាត់បន្ថយសមត្ថភាពការគិតនិងចងចាំយ៉ាងខ្លាំងញ៉ាំអាហារមានប្រយោជន៍តាមម៉ោងទៀងទាត់ជៀសវាងការស្រូបយកជាតិស្ករឬកាហ្វេច្រើនពេកដែលធ្វើឲ្យថាមពលឡើងចុះមិនទៀងទាត់ចេញហាត់ប្រាណបន្តិចជារៀងរាល់ថ្ងៃទោះជាគ្រាន់តែដើររយៈពេល15ឬ20នាទីក៏ដោយសម្រាប់ខ្លីៗរវាងការងារក្រោកឈរឡើងធ្វើលំហាត់ប្រាណទាញសាច់ដុំបន្តិចដើម្បីជៀសវាងការហត់នៅផ្លូវកាយនិងផ្លូវចិត្តចំណាយពេលមួយចំនួនប្រចាំថ្ងៃសម្រាប់ចិត្តដូចជាការធ្វើសមាធិឬគ្រាន់តែអង្គុយស្ងាត់ៗសូមចងចាំថាសុខភាពល្អនាំមកនូវការផ្ដោតអារម្មណ៍ល្អហើយផ្ដោតអារម្មណ៍ល្អនាំមកនូវការងារមានប្រសិទ្ធភាពបើអ្នកលះបង់សុខភាពដើម្បីធ្វើការឲ្យបានច្រើនទីបំផុតអ្នកនឹងធ្វើបានតិចជាងមុនដោយសារតែភាពនឿយហត់ឬជំនឿសាសនាគន្លឹះទី9ត្រួតពិនិត្យនិងកែសម្រួលជាប្រចាំគឺជាការចេះត្រួតពិនិត្យឡើងវិញនិងកែសម្រួលការគ្រប់គ្រងពេលវេលាមិនមែនជាដំណើរការតែម្ដងហើយចប់នោះទេវាជាការសិក្សានិងការកែសម្រួលជាបន្តបន្ទាប់តាមរយៈបទពិសោធន៍ផ្ទាល់ខ្លួនជារៀងរាល់សប្តាហ៍សូមចំណាយពេលប្រហែល15ទៅ20នាទីសួរខ្លួនឯងនៅសំណួរដូចជាតើផែនការសប្តាហ៍នេះមានប្រសិទ្ធភាពដែរឬទេតើខ្ញុំសម្រេចបានគោលដៅដែលបានកំណត់ទុកដែរឬទេតើមានចំណុចណាខ្លះដែលខ្ញុំចំណាយពេលច្រើនពេកដោយមិនបានផលឬចំណេញពេលវេលាតើមានការរំខានប្រភេទណាដែលកើតឡើងញឹកញាប់បំផុតត្រូវធ្វើដូចម្តេចដើម្បីកាត់បន្ថយវាតើគួរតែសម្រួលអ្វីខ្លះសម្រាប់សប្តាហ៍ក្រោយដើម្បីធ្វើឲ្យប្រសើរជាងមុនសរសេរចម្លើយទាំងនេះនៅក្នុងសៀវភៅកត់ត្រាឬកម្មវិធីលើទូរស័ព្ទនឹងជួយឲ្យអ្នកមើលឃើញនៅនិន្នាការនៃការប្រើពេលវេលារបស់ខ្លួនកាន់តែច្បាស់តាមការកំណត់រយៈពេលវែងគន្លឹះទី10ចេះនិយាយថាទេគន្លឹះចុងក្រោយប៉ុន្តែសំខាន់មិនចាញ់គេនោះទេគឺជាការចេះនិយាយបដិសេធនិយាយថាទេចំពោះកិច្ចការដែលមិនស៊ីគ្នាទៅនឹងគោលដៅចម្បងរបស់អ្នកមនុស្សជាច្រើនមានទម្លាប់ទទួលយកកិច្ចការគ្រប់យ៉ាងដែលអ្នកដទៃស្នើសុំដោយខ្លាចធ្វើឲ្យអ្នកដទៃខកចិត្តឬខ្លាចខូចទំនាក់ទំនងប៉ុន្តែជាទីបំផុត ការធ្វើដូច្នេះនាំឲ្យមនុស្សបាត់បង់ការផ្ដោតអារម្មណ៍ទៅលើអ្វីមួយដែលសំខាន់ពិតប្រាកដសម្រាប់ខ្លួនអ្នកមុននឹងទទួលយកកិច្ចការថ្មីណាមួយសូមជៀសវាងសួរខ្លួនឯងថាតើកិច្ចការនេះស៊ីគ្នាទៅនឹងគោលដៅចម្បងរបស់ខ្ញុំដែរឬទេតើខ្ញុំមានពេលវេលានិងថាមពលគ្រប់គ្រាន់ដែរឬទេបើចម្លើយថាមិនស៊ីគ្នាបដិសេធដោយសុវត្ថិភាពគឺការសម្រេចចិត្តដ៏ត្រឹមត្រូវអ្នកអាចនិយាយបានថាសូមអភ័យទោសខ្ញុំកំពុងតែជាប់រវល់ជាមួយនឹងកិច្ចការសំខាន់មួយចំនួនខ្ញុំមិនអាចទទួលយកកិច្ចការនោះបានទេ ដែលជាវិធីបដិសេធប្រកបទៅដោយសុភាពរាបសារសរុបសេចក្តីមកការគ្រប់គ្រងពេលវេលាមិនមែនមានន័យថាត្រូវធ្វើការច្រើនជាងមុនឬធ្វើការលឿនជាងមុននោះទេប៉ុន្តែវាជាការធ្វើអ្វីដែលសំខាន់ជាងគេ ក្នុងពេលវេលាដែលមានកម្រិតវាមិនមែនអំពីការគ្រប់គ្រងពេលវេលា120នាទីក្នុងរយៈពេលមួយថ្ងៃឡើយប៉ុន្តែវាជាការគ្រប់គ្រងថាមពលនិងការផ្ដោតអារម្មណ៍របស់ខ្លួនអ្នកឲ្យបានត្រឹមត្រូវប្រសិនបើវីដេអូនេះមានប្រយោជន៍ចំពោះអ្នកសូមចុច like share និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗអំពីការអភិវឌ្ឍខ្លួនផលិតភាពការងារនិងជីវិតប្រចាំថ្ងៃនានាផ្សេងទៀត។